សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបនៃការប្រើប្រាស់កម្មវិធីថតវីដេអូដែលគេហៅថា ScreenCast អញ្ចឹងយើងស្វែងរកទៅលើអេក្រង់របស់យើងគឺស្វែងរកកម្មវិធីមួយដែលមានឈ្មោះថា ScreenCast ហើយយើងធ្វើការបើកវា កម្មវិធីនេះគឺដូចដែលខ្ញុំបង្ហាញប្រាប់ពីដំបូងអញ្ចឹងគឺសម្រាប់ប្រើប្រាស់ thought នៅ video នៅលើ ecran ទៅម្ដង ok សូមរង់ចាំបន្តិច ok អញ្ចឹងយើងត្រូវក្នុងចំណោម 3 នេះសូមយើងជ្រើសរើសយកពាក្យថា launch free recorder ដោយសារតែប្រសិនយើងរើសជាជំរើសខាងលើទោះតែយើងចំណាយលុយខាងក្រោមគឺជា ជំរើសដែលមិនចំណាយលុយអញ្ចឹងខ្ញុំធ្វើការចុចលើពាក្យ launch free recorder បន្ទាប់ពីខ្ញុំចុចនៅលើពាក្យថា launch free recorder បែបនេះអញ្ចឹងវានៅបង្ហាញនៅលើអេក្រង់របស់ខ្ញុំនៅផ្ទាំងបែបនេះមួយហើយនៅផ្ទាំងខាងនេះអញ្ចឹងខ្ញុំធ្វើការពន្យល់ពីផ្ទាំងខាងនេះមុនអញ្ចឹងជាដំបូងគឺពាក្យថា screen នេះមានន័យថាពេលខ្ញុំចង់ថតវីដេអូទាក់ទងនឹងពណ៌មាននៅលើអេក្រង់ខ្ញុំបែបនេះខ្ញុំអត់ចង់ឲ្យបង្ហាញមុខរបស់ខ្ញុំទេនៅលើអេក្រង់ហ្នឹងអញ្ចឹងខ្ញុំធ្វើការយកពាក្យថា screen អញ្ចឹងនឹងវាអត់បង្ហាញមុខខ្ញុំទេគ្រាន់តែខ្ញុំបង្ហាញពីសកម្មភាពវីដេអូហើយនឹងសំឡេងរបស់ខ្ញុំទី 2 គឺ webcam webcam នេះគឺដូចឃើញស្រាប់នឹងហើយគឺវាបង្ហាញ តែមុខរបស់ខ្ញុំទេប៉ុន្តែនៅពេលដែលខ្ញុំបង្ហាញជាវីដេអូពេលខ្ញុំថតចប់គឺផ្ទាំងខាងក្រោយគឺអត់មានឃើញទេដូចផ្ទាំងខាងក្រោយខ្ញុំចុចម៉ៅអញ្ចឹងគឺវាអត់ឃើញទេឃើញតែរូបមុខរបស់ខ្ញុំទី 2 នឹងជម្រើសមួយទៀតអត់ទី 3 ជម្រើសបូសតើបូសនឹងជម្រើសយ៉ាងម៉េចអញ្ចឹងសូមមើលមកកាន់រូបខ្ញុំខាងនេះវិញបូសនឹងមានន័យថាបង្ហាញទាំងរូបខ្ញុំបង្ហាញទាំងអេក្រង់អញ្ចឹងវាខុសពីជម្រើសខាងមុន ខាងមុខដែលខ្ញុំបង្ហាញនឹង screen បង្ហាញតែ screen ទេរយៈ webcam បង្ហាញតែខ្ញុំទេប៉ុន្តែជម្រើសបូសនេះមានន័យថាបង្ហាញតែខ្ញុំបង្ហាញទាំង screen អូខេអញ្ចឹងខ្ញុំសូមបញ្យល់ពីចំណុចបន្ទាប់ទៀតគឺ size តើ size នឹងវាមិនអញ្ចឹង size នេះគឺមានន័យថាយើងចង់កំណត់ឲ្យការថតវីដេអូរបស់យើងនឹងយកទំហំប៉ុណ្ណាដល់លើអេក្រង់ឧទាហរណ៍ថាខ្ញុំ ជាធម្មតាយើងយកពាក្យ full screen មានន័យថាថតទាំងអស់ចន្លោះទៅតាណាគេមើលយើងឃើញនៅពេលបន្ទាប់ពីយើងបញ្ចប់វីដេអូសិនបើយើងចង់កែមានន័យថា custom កែតម្រូវយកដល់ខ្លួនឯងយើងចង់បានប៉ុណ្ណាយើងយកប៉ុណ្ណឹងឧទាហរណ៍ខ្ញុំជ្រើសរើសយកពាក្យថា 80%ខ្ញុំអត់ចង់ឲ្យឃើញរូបវីដេអូខាងក្រោយទេហើយខ្ញុំអត់ចង់ឃើញអាគេមខាងនេះទេចង់ឃើញតែមកប្លុកប៉ុណ្ណឹងអញ្ចឹងខ្ញុំជ្រើសរើសខ្ញុំធ្វើការទាញវាមកណាចំណុចបន្ទាប់គឺកន្លែងនេះប៉ះសិនជាយើងនិយាយតេស្តដំបូងមុនពេលថតប៉ះសិនជាវាអត់ឃើញលោតសញ្ញានេះទេមានន័យថាមិចរបស់យើង អត់តន់លឺនេះទេអត់តន់លឺសំឡេងទេអញ្ចឹងយើងធ្វើការកែប្រែកន្លែងនេះសិនណាបន្តមកទៀតគឺកន្លែងនេះមិនបាច់ចាំមើលក៏បានដែរណាអូខេចំណុចបន្ទាប់គឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការយកកម្មវិធី screencast នេះយកមកថតជាវីដេអូទាំងម្ដងឥឡូវបន្ទាប់ពីខ្ញុំបានរៀបចប់ខ្ញុំធ្វើតេស្តឲ្យមួយបង្ហាញអ្នកទាំងអស់គ្នា ខ្ញុំបើកកម្មវិធី PowerPoint បែប Google Slide បែបនេះបន្ទាប់ទៀតខ្ញុំចុច Present ដើម្បីវាបង្ហាញពេញអេក្រង់សិនបន្ទាប់មកទៀតខ្ញុំធ្វើការចុចលើពាក្យថា Record បន្ទាប់ពីចុច Record យើងធ្វើការរងចាំលោតដល់មួយយើងចាប់ផ្ដើមអូខេអញ្ចឹងនេះយើងកំពុងតែថតនៅវីដេឧហើយចាប់ផ្ដើមថតវីដេឧចេញហើយអញ្ចឹងកាលណាយើង និយាយពី slide ឧទាហរណ៍ថាយើងនិយាយបង្កើតជាវីដេអូឲ្យគេមើលអញ្ចឹងយើងនិយាយពី slide ទៅយើងបញ្ចូលសំឡេងលើនឹងទៅយើងនិយាយពីក្នុងនឹងយើងបកស្រាយលើនឹងហើយ
dương nâng check slide bằng tua từ lửa hồ tới chứng dương nâng dây video và đá nhưng check slide từ một đá tua và đá dây video và đá check và đá chứng dương thời gian dây chop tôi bị dương thọt bàn chop dương cho dục biệt thái stop cái này nè ở bên check chop ok tôi bị dương check chop hai dương cho dục biệt thái đàn là cái này nè dương chưa được biệt thật đàn này cái này nè ok dân của tôi bị dương chạy lớp biệt đắn dương trai địa xa tục video video ta dân tục này tìm tàng nè chẳng miễn bây dùm rớt này cái này nè chẳng tìm mụ cái này nếu cứ upload từ YouTube tuần cái này nếu sau mà dương địa xa tục nông công tờ hai trăm dương upload thì cái đó chẳng nhưng không chưa được công tờ chùm rớt tìm mùi nè chó địa xa tục nông công tờ cho nó tìm mùi rớt phục hết tìm bí cứ đặt mua video thôi tất nhiên đặt mua video nâng using screen capture ca screen capture tầm tiết bài bài này mình thay dương tiếng video giờ đặt tì tàng nào không chơi lập biệt thật bài chẳng nhưng việc rong chạm viên tì tới ok chẳng ta dương chọn đặt video nơi tì tàng mà chỉ thông là cứ nhôm nay nôm ỏi pra ỏi trời cô cá ỏi mà sinh dương đồng nai cả lõi nhưng chơi được biệt DPC hay quay rồi biệt tha local DD bạc chỗ của tôi mà tiết dương trời bằng cách folder mùi khuôn ai máu bàn trong trời máu thọ ta nhôm riêng thân nạp vào buồn à chứ nhôm bạo chỗ nhôm nạp thân nạp vào buồn á chung một bọc nhôm máu ấy nhôm vô bị ok máu tập mà tiết và tôi bây giờ bạn vừa đặt cho không folder gì hết vừa cả public là bây ai video tin mình cho tập khăn ống folder bao giờ bây đã xa tục này đi tăng luôn ok chuyện này cái này đi bộ dương sơ rộng trăm là hốt đào viết là hốt đào rồi phía rối ok nhưng dụng viện đàn còn nắng cứ video dự bán rẽ xa tục ok, chẳng chung xong mình chọc tại trầm đi, xong ọc con.